ខ្លួននៅក្មេងចិត្តចង់សប្បាយមិនដែលគិតព្រួយខ្វល់ខ្វាយចង់នៅកេងកើចទ្រង់ម្ដាយរៀងរាល់ថ្ងៃមិនគិតឡើយឬរាល់ស្នេហានាំឲ្យចិន្តាព្រួយភ័យរូបស្រីសែនខ្លាចពេកក្រៃបងដឹងទេតែពេលនេះប្រែផ្ទុយស្រឡាំងមិនយល់ឡើយទុកអត់ស្បោយលងស្នេហ៍បងហើយណាចរណៃសອບខ្លួនឯងដែលគិតបែបនេះទាំងឈរវិមិនដឹងអ្វីចិត្តស្រមៃចង់នៅក្បែរថ្លៃតែម្នាក់អើយព្រួយណាស់ណាណាណាប្រថ្លៃបើសិនបានបងក្នុងដៃតើប្រណីថ្នាក់ថ្នមរូបស្រីទេបងអើយដល់ពេលនេះក៏គិតថាឈប់តែឈប់មិនបានគ្រប់យ៉ាងទោះបីអងគ្មានសំណាងបានប្រថ្លៃបានត្រឹមជួបមុខប្រមាសមួនរាល់ពេលអូនកេងស្រមៃក៏ចិត្តអូនបានសុខក្រៃក្នុងបេះដូងនាងមានប្រគន់លើទុំគុំដូចជាពុកម្ដាយទុំគុំអន់ឥឡូវនេះយើងមានកិច្ចការសំខាន់ចង់ឲ្យឯងទៅជួយម្យ៉ាងទៀតយើងនឹងឲ្យរង្វាន់ដល់ឯងទៀតផងពនាងមិនចាំបាច់ប្រទានរង្វាន់ដល់ទុំគុំឯងមានកិច្ចការឲ្យទុំគុំធ្វើបានហើយបានឥឡូវនេះឯងយកដៃដាក់ចូលទៅក្នុងកឡនេះទៅរួចហើយឲ្យសត្វក្អែបនោះជញ្ជក់ឈាមរបស់ឯងជញ្ជក់ឈាមកាន់តែច្រើនកាន់តែល្អណាតាឯងកុំកំរើកនៅស្ងៀមរហូតដល់វាឈប់ខាំណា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 ស្អីឯងមិនព្រមទេមែនទេប៉ុន្តែវាមិនអីទេពេលព្រោះសត្វក្អែបនោះអត់មានពឹសខ្លាំងប្រមាណឡើយប៉ុន្តែមិញនេះឯងនិយាយប្រាប់យើងថាទោះជាឲ្យឯងទៅស្លាប់ព្រោះតែយើងក៏ឯងសោកចិត្តដែរឥឡូវនេះយើងគ្រាន់តែឲ្យឯងបរិច្ចាគឈាមបន្តិចបន្តួចប៉ុណ្ណោះសោះតាឯងមកជាកុហកយើងយ៉ាងនេះទៅវិញឯងនេះក្ដេសផ្ដាស់មែនអបទេព្រៀងណាបានយល់ព្រមអ្ហ៎
អូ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 អនាងពេលនេះគេស្លាប់បាត់ទៅហើយពួកយើងយកគេទៅកប់ចោលទៅមកពីពួកអញហ្នឹងពួកអញធ្វើឲ្យធានឆៃយើងស្លាប់សង់ធានឆៃមកយើងវិញមកសង់មកវិញមកសង់យើងវិញមកបានហើយបានហើយយកទៅកប់ទៅក្រាំទូលនឹងហត់ណាស់អេមិនកើតទេបាបនីជ្រាបពួកយើងប្រហែលជាមិនរស់ទេណាអើម្នៃដែលទីនេះចចកមានច្រើនណាស់គួរតែយប់នេះប្រកាសស៊ីអស់ហើយណាចាំពួកយើងឆាប់ទៅបាទតាធានឆៅស្លាប់បាត់យើងមានតែរកអ្នកផ្សេងទៀតហើយអប់សុកណាស់អើយអត់បានការមានយើងស្មានតាគេមិនងាយស្លាប់នោះទេនេះជាកពីកូនស្អីទៅអាចធ្វើចិត្តពីក្នុងខ្លួនរបស់ខ្ញុំរលីងមើលតើខ្ញុំមិនគួរស្លាប់មែនបងនាងវីបអាយយ៉ាងម៉េចហ្នឹងម៉េចក៏ភ្ញាក់ផ្អើលម្ល៉េះធានឆៅគេរស់ឡើងវិញហើយនេះមានពាក់បន្ទូចយ៉ាងនេះបើទោះជាទុំមកុំស្លាប់ក៏អស់ចិត្តដែរយ៉ាងម៉េចយ៉ាងម៉េចធានឆៃអញមិនសក់ចិត្តឬមួយក៏អញខ្លាចតិបនាងបនាងទុកប្រទេចុះទុំកុំមិនអីទេបាច់ទៀត
ជាងឲ្យអញជួយម្ដងទៀតតែអញសុខចិត្តទេពនាងទុំកុំមិនឲ្យទេធានឆៃដល់ពេលអញហើយឆាប់ដាក់ដៃចូលក្នុងទៅគុំណៃទេទុំគុំណៃទេធានឆៃអញបកាមែនចិត្តពឹសពេញពីងពឹសដល់សហាយក៏អញមិនអីដែរចិញ្ចឹមអញពិតជាមិនខកបំណងយើងមែនអញនេះអស់ចានេះជាព្រះមាមីរបស់ព្រានទេបានហើយបានហើយពួកយើងនាំគ្នាទៅវិញថ្ងៃក្រោយយើងនឹងនាំអញមកដាលេងទៀតឲ្យតែនៅក្បែរព្រានទុំគុំសុខចិត្តធ្វើអ្វីໄວគ្រប់យ៉ាងទាំងអស់ក្រាបទូលអូយឈឺណាស់បងដាមិនចេះមើលទេអាយនេះគឺជាអ្នកប៉ះយើងមុនតាបានហើយបានហើយថ្ងៃនេះខ្ញុំសប្បាយចិត្តខ្ញុំមិនប្រកាន់នឹងបងទេណែអាជឺអាយទៅណាហ្នឹងទៅដាលេងយកមកអ
នឹងចាប់មិនទេឆាប់ទៅតាមចាប់ដង្កូវតកនោះមកមកចាប់ដង្កូវតកនោះមិនបានទេឯងមិនដាច់មកជួបនឹងយើងវិញទេអាចចាប់ឡើងតាខ្ញុំទូពនាងទុំគុំនឹងចាប់យកមកថ្វាយពនាលបានឯងនេះខូចមែនហ៊ានចេញទៅក្រៅមិនប្រាប់យើងមួយម៉ាត់ផងអីយើងរំនឹងឯងខ្លាំងណាស់ហើយផ្ទេះផ្ដាស់អត់បានការមែនបើមិនមែនយើងនាំឯងពីភ្នំខុនលួនមកឯងក៏មិនរួចដល់ថ្ងៃនេះដែរបើយ៉ាងនេះតទៅទៀតឯងនឹងគ្មានអនាគតទេអត់បានការលោកគ្រូឲ្យទៅដំណាធំបាទបានយើងទៅឥឡូវនេះហើយចាំយើងត្រឡប់មកវិញយើងបដៅឯងថែមទៀតអឺយើងទៅហើយវើយតែកត់កោចាំមកវិញហើយប៉ាត់មែនទេយើងដឹងថាអញពូកែណាស់មាននៅក្នុងនេះយកមកយកមកយកមកនេះចាក់ដង្កូវចោលតាយើងចង់មើលមើលតាវាពូកែប៉ុណ្ណាចង់ឲ្យទុំមកគុំនេះធានឆៃយើងឲ្យអញដាក់ដៃចូលទៅក្នុងនោះនៅពេលដែលពនាងហាត់សម្រេចវិជ្ជាគុណពឹសសំពនាងកំភ្លេចទុំមកគុំឲ្យសោះទុំមកគុំឈ្មោះអ៊ីវថាងជឺសំពនាងកំភ្លេចទុំមកគុំឲ្យសោះណាយើងចាំហើយឯងឈ្មោះអ៊ីវថាន់ជឺជាអ្នកបម្រើដល់ស្មោះរបស់យើងហ៎
ទុំគុំជាកាពិនទុំគុំគិតថាពេលដែលទុំគុំស្លាប់ទៅក៏ជាអ្នកបម្រើដល់ស្មោះរបស់ព្រះនាងដែរមិនរស់ទេមិនរស់ទេធានឆាំងអញបាត់ទៅស្លាប់មែននេះអំបារងយើងចង់ចាំអញជិននេះអញឈ្មោះអ៊ីលឋានជើជាអ្នកបំរើដល់ល្អទេសភាពល្អបញ្ចុះសពគេតែមួយយ៉ាងទៀតកុំភ្លេចដាក់ផ្លាកឲ្យគេផងផ្លាករបស់គេនោះសរសើរថាអ្នកបម្រើរបស់ព្រះនាងដំណាក់តន់ហ្វូឈ្មោះថាអ៊ីវឋានជឺកិច្ចការទាំងអស់នេះគឺពួកឯងទាំងពីរធ្វើឲ្យបានល្អណាស់ក្រាបទូលបី3
ែជប់សិនឲ្យពួកឯងមកពីណាហ្នឹងពួកយើងនៅក្រុមតាយិនឲ្យចូលទៅបងប្អូនទាំងអស់គ្នាយើងយល់ថាលោកម្ចាស់ផងជាមនុស្សគួរឲ្យគោរពសាសនាជាអ្នកដឹកនាំពួកយើងមែនឮថាវិជ្ជាគុណរបស់លោកម្ចាស់អ៊ូនឹងខ្លាំងជាងគេស័ក្តិសមជាងគេណាខ្ញុំគ្មានសមត្ថភាពទេបើនិយាយពីប្រញ្ញានិងវិជ្ជាគុណគឺលោកម្ចាស់ឈិននេះទេលោកម្ចាស់ឈិនត្រូវជាវហ្វុងមិនដេញចេញពីបាក់បាត់ទៅហើយណាលោកម្ចាស់អ៊ូនិយាយត្រូវបើមិនមែនលោកម្ចាស់ឈិនបោកអាក្រាតរឿងរបស់ជាវហ្វុងពេលនេះពួកយើងទាំងអស់គ្នាប្រហែលជាមិនទាន់ដឹងការពិតគួរតែអញ្ជើញលោកម្ចាស់ឈិនចូលមកប៉ាវិញលោកម្ចាស់ឈិនមានគុណលើប៉ាស្មុំយើងពួកយើងឲ្យលោកម្ចាស់ឈិនត្រឡប់ចូលមកប៉ាវិញរួចហើយឲ្យគាត់បង្កើតស្នាដៃបន្តមកយើងនឹងតែងតាំងគាត់ជាមេប៉ាទៅចុះបងប្អូនទាំងអស់គ្នាខ្ញុំពិតត្រឡប់មកប៉ាស្មុំវិញសូមអរគុណអ្នកទាំងអស់គ្នាយកចិត្តទុកដាក់រីឯចង់ជ្រើសរើសខ្ញុំជាមេប៉ាវិញនោះហឺខ្ញុំពិតជាគ្មានសមត្ថភាពគ្រប់គ្រាន់ទេហើយលោកម្ចាស់ឈិនប៉ាតមូលគេទាំងអស់គ្នាមានវិជ្ជាគុណខ្លាំងជាងលោកច្រើនណាស់បាទនិយាយពីប្រាជ្ញាតែគ្មានណាប្រៀបជាមួយនឹងលោកបានទេលោកម្ចាស់ឈិនលោកកុំបដិសេធអីណាវ៉ៃលោកម្ចាស់សុងយើងមិនទាន់បើត្រឡប់មកប៉ាក់ស្មុំខ្ញុំមិនមែនជាអ្នកដឹកនាំក្នុងប៉ាក់ខ្ញុំមិនស័ក្តិសមនឹងទទួលតំណែងនេះបានទេលោកម្ចាស់សុងអ្នកប្រទាន់នៅប្រទេសតៃលីមករកលោកម្ចាស់អ្នកប្រទាន់ប្រទេសតៃលីគេមករកធ្វើអីនោះអ្នកប្រទាន់មកនេះមានកិច្ចការស្អីដែរជំរាបលោកម្ចាស់ខ្ញុំទទួលបញ្ជាពីពួករបស់ខ្ញុំចង់យករឿងមេប៉ាក់ស្មុំណែសុំទោសណារឿងស្អីទៅកាលពីប្រហែលខែមុនពុករបស់ខ្ញុំនៅផ្ទះរបស់លោកមេប៉ារងម៉ាតាយិនគឺបានឃើញលោកម្ចាស់ប៉ាយបានជួបប្រទះនឹងគ្រោះថ្នាក់ពុករបស់ខ្ញុំបានរៀបចំសារមួយច្បាប់នៅក្នុងនោះបានសរសេរយ៉ាងច្បាស់លាស់ខ្ញុំយកមកលើនេះគឺព្រោះតែចង់បញ្ជាក់អំពីការពិតរបស់ខ្ញុំតែប៉ុណ្ណោះអរគុណអ្នកប្រទានមកដោយផ្ទាល់អ្នកប្រទានមានកិច្ចការអ្វីទៀតទេអូគ្មានទេខ្ញុំលាសិនហើយមែនណីនៅឆ្លប់ស្គាល់នៅណាម្ដងកាលនៅក្នុងព្រៃស៊ីជឺនោះគឺជាអ្នកចោតប្រកាសទៅលោកមេប៉ាឈាវអូគឺម្នាក់ហ្នឹងហ៎មើលទៅគេប្រហែលជាមិនហ៊ានបំផ្លាញសម្បត្តិរបស់ពុកខ្ញុំទេមើលទៅប្រកាសជាមិនហ៊ានហើយអ្នកប្រទានឈប់សិនអ្នកប្រទានឈប់សិនសូសិង្ហាអញ្ជើញកពូអ្នកផ្ទៃដៃក្នុងការលេងអុកជប់គ្នាដើម្បីប្រកួតលេងអុកនៅភ្នំគូសៀមអរគុណហើយណាខ្ញុំប្រកាសជិតទៅហើយណាអាមិនបានជាលោកដឹងថាខ្ញុំមកលេងអុកអូដល់ប្រកគាត់ជាមនុស្សកោអូពួកយើងទៅពីរនាក់ប្រកាសជិតទៅលេងអុកលោកបងជួរសូសិង្ហាដែលគេសរសេរនោះគឺជាអ្នកណាដាច់ទៅនោះឬក៏កំពុងអ្នកលេងអុកនៅភូមិភាគកណ្ដាលមែនទេនោះសូសិង្ហាលើថាគេជាកូនចៅរបស់ព្រឹទ្ធាចារ្យអ៊ូយិនលើថាគេគឺជាមនុស្សថ្លង់នឹងគោអូការពិតគឺអញ្ចឹងទេហ៎ឥឡូវនេះគេឲ្យលោកខិនអញ្ជើញមកយើងទៅហើយគឺទៅលេងអុកប្រហែលជាមិនអន់ទេអ្នកប្រងយើងត្រឡប់ទៅអ៊ីងណានដើម្បីទៅលេងអុកជាមួយលោកឆុងមុនទៅពិតមែនហើយយើងត្រូវទៅប៉ុន្តែម្ដងនេះ
មិនដឹងថាអាចបានជួបជាមួយអ្នកនាងបានឬក៏មិនបានទេឥឡូវគេប្រកាសអញ្ជើញអ្នកក្លាហានទាំងឡាយចំណែកមួកយ៉ុងហ្វូគេប្រកាសជិតទៅរីឯអ្នកនាងវ៉ាងវិញថាម៉េចគេប្រកាសជិតទៅហើយប្រសើរណាស់ខ្ញុំប្រកាសបានជួបអ្នកនាងវ៉ាងម្ដងទៀតហើយលោកម្ចាស់សុងអាកោនោះត្រូវគេវាយស្លាប់បាត់ទៅហើយគេតកថាខ្លួនឯងគឺជាមនុស្សប៉ាស៊ូស៊ីងហើយជាកូនចៅរបស់ប្រជាជនគេមកធ្វើអីប៉ាស្មុំមិនដែលមានទំនាស់ជាមួយនឹងគេទេនេះប្រហែលជាការទំនាស់របស់ពួកគេទេមិនតាក់ទងអីជាមួយពួកយើងឡើយណាហើយថាណាស់កូនចៅរបស់ប៉ាស៊ូស៊ីងក៏ពួកឯងហ៊ានជេរដែរប្រហែលជាពួកឯងមិនចោលរស់ទេឯជាណាគេនោះយើងត្រូវការឲ្យរៀបចំពោះវែង20កន្ទុយហើយនឹងដង្កូវពឺ100ពីព្រោះបាក់ស្មុំជាបាក់មួយពោពេញទៅដល់ពោវៃគ្រប់យ៉ាងឥឡូវនេះពួកឯងធ្វើមិនបានល្អដល់ការត្រូវស្លាប់បងប្អូនទាំងអស់គ្នារៀបចំក្បាច់ពោះថ្លាន់ពួកគេមិនធម្មតានោះទេបងបាក់ស្មុំពួកឯងចាំស្លាប់ទៅតើឈ្មោះស្អីខ្ញុំឈ្មោះអ៊ីវថានជឺអ៊ីវថានជឺឯងទៅមើលមើលតើណាគេស្លាប់ខ្លះលោកប្រតិចាពួកគេទាំងអស់គ្នាស្លាប់អស់ទៅហើយគ្មានមួយណានៅសល់នឹងហើមទេហើយមិនទេអីខ្ញុំមិនអីទេគេពីបាយជាមិនអីណោះអាមនុស្សនេះប៉ះពាល់មនុស្សស្លាប់ដល់ថ្នាំពុលតែបាយជាមិនអីតើហេតុអីឬមួយក៏គេជាជើងដៃប្រើថ្នាំពុលទេទេដៃខានមិនអោអ្នកខ្លាំងជាងយើងនោះទេអ៊ីវថានជឺអ៊ីវថានជឺអាយមិនដឹងមកយើងមានការចង់និយាយជាមួយឯងលោកប្រតិចារខ្ញុំមានការរវល់ខ្ញុំសុំលាសិនហើយហួយម៉ាលីម៉ាលីម៉ាលីមកយើលេលេលេយើទៅលេខ្ញុំលេខ្ញុំទៅលេខ្ញុំទៅលោកប្រតិចារកុំធ្វើបាបខ្ញុំប្រាប់យើងមកគ្រូតបឲ្យជិនណាខ្ញុំគ្មានលោកគ្រូទេលោកប្រតិចារសុំមិនតាំងគុំសម្រាប់ពួកគេសុំដោះលែងខ្ញុំទៅឯងគ្មានលោកគ្រូឯងហ៊ានសម្រាប់កូនចៅរបស់យើងផងលោកប្រតិចារខ្ញុំពិតគ្មានមនុស្សសម្រាប់ពួកគេទេសុំដោះលែងខ្ញុំទៅណាលោកប្រតិចារលោកកុំសម្លាប់ខ្ញុំអីកុំសម្លាប់ខ្ញុំអីលោកប្រតិចារកុំសម្លាប់ខ្ញុំអីយើងមិនសម្លាប់ឯងក៏បានក៏ប៉ុន្តែឯងត្រូវធ្វើជាសិស្សរបស់យើងលោកគ្រូខ្ញុំសុខចិត្តធ្វើជាសិស្សរបស់លោកគ្រូសុំលោកគ្រូទុកចិត្តចុះThank you.
ើអាប្អូនអើយមើលលោកសងនោះសូត្រធွားកាន់ចានទឹកមួយដែរគួរឲ្យអស់សំណើចមែនលបងអូយលបងចង់និយាយថាម៉េចអើយើទៅលេសើជាមួយគេទៅណែបដៃជគុណចង់ឆាន់ទឹកឆាន់ទៅចាំបាច់សូត្រធွားធ្វើអីលោកទាំងពីរអាត្មាកំពុងសូត្រធွားគង្គាពីព្រោះលោកគ្រូមានសន្និកាថាទឹកនៅក្នុងចានមានដង្កូវរាប់ម៉ឺនបើសិនយើងផឹកទឹកបានបានន័យថាសម្រាប់សត្វលោកអ្នកបួមិនគួរណាសម្រាប់សត្វលោកទេសូធកុគាអញ្ចឹងដល់ក៏រមើលនេះប្រកាសជាស្លាប់ហើយមែននេះអ្ហ៎អឺរឿងនេះលោកគ្រូអត